គណៈពេលនេះដែរកុំឲ្យខាតពេលវេលាយូរខ្ញុំសូមរៀបរាប់លម្អិតអំពីលក្ខខណ្ឌក្នុងការចូលជាសមាជិកនៃការផឹកទាំងអស់គ្នាលក្ខខណ្ឌទាំងអស់នោះគឺហេកូនឯងកាលណានិយាយហ្នឹងចាំស្ដាប់គឺនឹងឡើង1ម៉ោងហ្នឹងនេះហើយឯងពុកតាំងពីវគ្គ1ដល់វគ្គ2នេះហើយមិនទាន់និយាយលក្ខខណ្ឌគ្នាដឹងម៉ោងកន្លងផងងាប់ហើយនិយាយនេះអូបឡាយស៊ីសិនហ្មងនេះនិយាយស្អីជាប់មាត់ហ្នឹងណាគាត់ចាំងក៏ថាឲ្យដែរគឺអីហើយកលេងសើចច្រើនម៉េះអញវាយឥឡូវអត់ដឹងកូនសាកូនអីឥឡូវអីពុកអញវាយវាទៅអីវាឡើងឲ្យស៊ីសាច់ខ្លែនេះឥឡូវហើយនេះកុំមាត់ឲ្យពុកធ្វើម៉េចបើវានិយាយគ្មានដឹងទៅដៅចឹងនិយាយមកស្ដាប់គ្មានយល់អីតិចកតែចេញមកគឺជាប់មាត់តាមវាអេមិនក៏មិនទៅចាំតិចទៀតចាំឈ្លោះមួយវាក៏បានដែរតែឥឡូវយើងលួងវាញ៉ាំសាច់ខ្លែនេះសិននេះខ្ញុំឃ្លានហើយឯងក៏ឃ្លានដែរតើមែនតាកូនណាឯងឃ្លានដែរនេះកើតទេចឹងលួងវាសិនណាចឹងមកជួយលួងវាសិនឲ្យវានិយាយចាប់អាំងយើងបានស៊ីសាច់ខ្លែមចឹងធ្វើតាមផែនការយើងចឹងលួងវាសិនហើយតិចទៀតចាំយើងឆ្លោះគ្នាមួយវាក៏អីដែរតែនេះផ្ទះវាតាចាំវាដេញក្បាលយើងចោលវិញទៅពុកមែនហើយកូនណាវាហៅមកផ្ទះវាសោះហើយយើងដេញក្បាលវាមិនទៅមិនស្រួលតែវាខឹងយើងហ្នឹងវាដេញក្បាលយើងចាញ់វិញថាអើយកើតទេមានតែយកចិត្តវាសិនហើយហើយឲ្យកូនហ្នឹងខ្សឹបគ្នារឿងអីទៀតហើយនេះម៉េចអត់ចង់ស្ដាប់លក្ខខណ្ឌទេបើថាមិនស្ដាប់ខ្ញុំទេឲ្យឯងនឹងបងថ្លៃទៅផ្ទះវិញហើយខ្ញុំអត់ស្វាគមន៍ទេតែអត់ស្ដាប់លក្ខខណ្ឌខ្ញុំគឺខ្ញុំដេញចេញមកមានអីកូនណានិយាយទៅពុកចាំស្ដាប់ពុកមិនចំទាស់កូនទេឲ្យតែកូនយល់ថាត្រូវឪនឹងយល់សម្រួលតាមកូនទាំងអស់ហ្មងមែនហើយបងក៏ចឹងដែរបងឲ្យតាអូនឯងណាធ្វើមិនក៏បងព្រមដែរនិយាយទៅលក្ខខណ្ឌណែងទេបងយល់បងពីអ្នកឲ្យបងហ្នឹងគឺសម្របបងឲ្យបងអត់ចេះចំទាស់មួយគេទេអត់ចេះចំទាស់ទេហើយចោឪនឹងបងថ្លៃក៏និយាយគ្នាស្រួលស្ដាប់ម្ល៉េះអាវគ្គ1ក៏វាក់និយាយគ្នាម៉េះម្ដងហ្នឹងក៏ឯងនិយាយអីក៏ស្ដាប់ហ្នឹងស្រួលចង់បានអីពីយើងទៅដឹងហើយឲ្យបងថ្លៃកើតស្អីបានមកនិយាយស្រួលគ្នាម្ល៉េះហើយឯងកើតអីមែនកូនក្តៅបងឯងប្រាសាយមិនក៏ស្រួលស្ដាប់គ្នាម៉េះវ៉ៃអត់ទេមានណាឲ្យនិយាយគ្នាស្រួលស្ដាប់ចឹងហូតហ្នឹងឲ្យចាស់ហើយឲ្យទៅប្រកាន់ស្អីរឿងតិចតួចញរងទុកឲ្យកូនចៅជំនាន់ក្រោយអ្នកចាត់ចែងទៅឲ្យតាសុំតាសบายទេបងក៏ចឹងដែរបងអត់មានខ្វល់អីទេឲ្យតែប្អូនបាញ់ចិត្តធ្វើអីក៏បានដែរបងស្ដាប់ទាំងអស់ហើយនិយាយលក្ខខណ្ឌបងនិយាយអញ្ចឹងអូខេកៃយកខ្ញុំនឹងបកាសឪធ្វើនិយាយធម្មតាកើតទេក្នុងធុងឪខឹងវានិយាយឲ្យលឿនមកមិននិយាយឯងចង់ស៊ីសាច់ចង់ងាប់នេះហើយវានៅនិយាយជាប់មួយម៉ាត់ចង់និយាយ10ម៉ោងនេះថាឯងកុំមាត់ចាំទៅតាមតិចទៀតវានិយាយចាស់ហើយយើងបានស៊ីហើយរបស់អត់អស់លុយផងក៏ខ្វល់ណាកុំមាត់ទៅធ្វើចិត្តឲ្យតិចចាំដាក់នៅអញឈើមួយទៅតិចចិត្តតែហ្មងឪធំចង់បានហ្នឹងណាតែដើម្បីកូនឯងបានញ៉ាំអាសាច់នោះមួយឪចឹងឪធំអញ្ចឹងអូខេកូនភាសាចឹងនិយាយទៀតមកពុកនឹងកូនពុកចាំស្ដាប់អញ្ចឹងលក្ខខណ្ឌរបស់យើងគឺមានចំនួន
3លក្ខខណ្ឌសំខាន់នៅក្នុងនោះរួមមានដូចជាទី1គឺផឹកហាមរត់ចោលគ្នាបើផឹករត់ចោលគ្នាគឺដឹងតែគ្មានបានសាច់ខ្លែមញ៉ាំមួយបៀកនោះទេនឹងមានការពិន័យជាសាច់ប្រាក់ចំនួនគុណនឹង2នៃការរួមគ្នាផឹកឥឡូវនេះពុកហើយបងថ្លៃមានមតិយ៉ាងដូចម្តេចដែរក្នុងលក្ខខណ្ឌមួយនេះបងឲ្យពុកបងអត់ខ្វល់ទេបងសម្រាប់ទាំងអស់និយាយទៀតទៅលក្ខខណ្ឌទី2គេត្រូវឲ្យកូនហើយណាមួយឲ្យអត់ចេះផាក់រត់ចោលគេចឹងទៅអត់មានបញ្ហាទេទួលយកបានទាំងអស់តែចុះខ្ញុំមិនលឺសូវល្វើយថាពុករត់ឲ្យតែផឹកនឹងរត់ចោលគេហូតផឹករត់ចោលគេហូតមកអាហ្នឹងជាពាក្យប៉ាត់អត់ពុកហើយពីណាគេថាពុកចឹងមើលប្រាប់ឈ្មោះវើពុកទៅកាប់ដល់ផ្ទះមកព្រោះអីគេអ្នកនោះនិយាយព្រលើឲ្យពុកមិនដែលផឹករត់ចោលគេទេមានតែគេទេរត់ចោលពុកខ្លាចតែពុករវល់តែរត់ចោលគេហើយចោលបងថ្លៃវិញឃើញថារត់ចោលខ្ញុំរហូតដល់កាលមុនមិនវិញឥឡូវបងឥឡូវកែខ្លួនឯតាបងឈប់ផឹកចឹងហើយបងផឹកគឺទល់បញ្ចប់ហ្មងស្លាប់គឺស្លាប់បងឥឡូវអត់ទេឈប់ហើយចឹងបងទទួលយកបានអូខេកែយកបើអញ្ចឹងនោះយើងចូលទៅដល់លក្ខខណ្ឌទី2គឺការផឹកត្រូវតែចាញ់លុយស្មើគ្នាបើពុំនោះទេនឹងមានការពិន័យចំនួនគុណនឹង2នៃប្រាក់ដែលយើងចូលលុយគ្នាស្មើនោះអត់អីទេកូនពុកទួលយកបានពុកលុយម៉ែវាឲ្យពុកដាហូតហ្នឹងឲ្យតែផឹកគាត់អញ្ចេះឲ្យពុកដើរផឹកតែប្តីប្រដាស់អត់គ្មានលុយក្នុងខ្លួនទេចឹងកំភៃតែផឹកដឹងតែមានហើយបងកំអីដែរបងមានប្រាក់ខែស៊ីដែរចឹងលុយតិចតួចរឿងផឹកចូលឆ្នាំចូលអីនេះកំភៃបងធានាថាឲ្យគ្រប់តែហ្មងអូខេកែយកអញ្ចឹងបើលក្ខខណ្ឌទី3នេះពុកនិងបងថ្លៃទទួលយកបានគឺខ្ញុំនឹងចេញស្រានឹងសាច់ខ្លែមថ្ងៃនេះចំនួនទាំងអស់តែម្ដងដើម្បីអបអរសាទរក្នុងការបង្កើតជាសមាគមថ្មីនៃការផឹករបស់ពួកយើងទាំងអស់គ្នាលក្ខខណ្ឌទី3នោះគឺផឹកស្រវឹងហើយហាមលេងល្បិចជេរម៉ែគ្នាបើមិនចឹងទេខ្ញុំនឹងជេរដែរវិញហើយអញធំលេងបានណាស្រវឹងអញលួចជេរតិចតួចមិនចង់មកជេរដែរវិញមែនឯមើលសាក់អីអត់មានសាក់អីចង់ជេរទៀតមែនណាគេតែធ្វើចឹងសោះមែនចាប់បដ ாய்ទៅប្រឆាំងជាមួយវានឹងអត់បានអីស៊ីបដ ாய்អូខេអញ្ចឹងមានន័យថាឲ្យទទួលយកបានទេបើអញ្ចឹងខ្ញុំមិនទទួលស្វាគមន៍ឲ្យទេចេញពីផ្ទះខ្ញុំឥឡូវនេះខ្ញុំសុខចិត្តផឹកតែឯងក៏បានដែរ